អ umnay របស់លោកចំទៀវកែស៊ុនសុភីសសុខាប្រធានក្លឹបបាល់ទាត់វិសាខាបានចាយជូនដល់ប្រជាពលរដ្ឋគ្រប់ចំនួនលោកអ្នកសបរបស់ជីទីមេត្រីដើម្បីចូលរួមចំណែកនៃការស្រមូលទឹកលម្បារបស់ប្រជាពលរដ្ឋទឹកចិត្តសទ្ធាជ្រះថ្លា ចូលរួមក្នុងកិច្ចការមនុស្សធម៌ក្រមប្រធានបណ្ឌិតសិលបៈនៃការចែករំលែងដល់ក្រុមគ្រួសារជនរងគ្រោះដោយសារទឹកជំនន់ក្នុងตำบล16ភូមិมานឹង189គ្រួសារនៅក្នុងខំបោះបើតាមរយៈព្រះធម្មាលង្ការមនីច័ន្ទសុជុនព្រះរាជាគណៈធនៈកិត្តយុនិងជាព្រះគ្រូចាតិការនៃវត្តប្រាសាទស្រះកណ្ដាខ្ចាកាលពីថ្ងៃពុធ800ខែភទ្របទឆ្នាំឆ្លូវ ត្រីស័ព្ទសុទ្ធសករាជ2565ត្រូវនឹងថ្ងៃទី29ខែកញ្ញាឆ្នាំ2021អํานวยរបស់លោកចំទៀវកែស៊ុនសុភីសុសុខាប្រធានក្លឹបបាល់ទាត់វិសាខាបានចាត់ជូនដល់ប្រជាពលរដ្ឋគ្រប់ចំនួនដែលមានការចូលរួមអំពីលោកហាំសារិនអភិបាលរងនៃគណៈអភិបាលស្រុកព្នេព្រះនិងក្រុមការងារមេឃុំព្រមទាំងអាជ្ញាធរមូលដ្ឋានទីតាំងប្រုပ်កម្មវិធីនេះនៅក្នុងវត្តប្រសាទស្រះកណ្ណាខចា ដែលត្រូវបានរៀបចំយ៉ាងយកចិត្តទុកដាក់ដោយគិតអំពីសុវត្ថិភាពជាចម្បងនិងប្រកាន់យកនៅគោលការណ៍នៃការការពារជំងឺ Covid-19 ទៀតផងការនេះធ្វើឲ្យមានសម្ដាប់ធ្នំនិងមានរបៀបរៀបរយល្អដោយទទួលបាននៅការបញ្ចាំក្រមបរិយាកាសស្ងប់ស្ងាត់និងរីជរិយាចិត្តីបំផុតគូរំលឹកផងដែរថានៅក្នុងមួយគ្រួសារទទួលបានអង្គ20គីឡូក្រាមទឹកសុទ្ធចំនួន2កេសមានចំនួន1កេសតូចត្រីខចំនួន3យួរនិងតាំង1 ដែលសម្រាប់ការរេចរិតដាជំងឺ Covid-19 នេះទោះបីជាពិធីបនកណ្ដឹងនិងជុំបនត្រូវបានផ្អាកយ៉ាងណាក៏ដោយលោកជំទាវញ៉ាមសកខនសម្ដេចក្រឡាហោមសខេនក្នុងក្រមការងារបានចាត់ចែងផ្នែកតេយ្យទិនផ្សេងផ្សេងដើម្បីចូលរួមបនសម្រាប់ត្រួតត្រងចង្ហាន់ក្នុងនោះឧរុមានអង្គចំនួន1តោនផងដែរក្នុងនោះរួមមានប្រាក់សម្រាប់ត្រួតត្រងការកសាងនិងប្រាក់សម្រាប់ត្រួតត្រងចង្ហាន់ព្រះសង្ឃព្រមទាំងភ្ជាប់មកជាមួយនឹងអង្គចំនួន1តោន សម្រាប់ព្រះសង្ឃក្នុងវត្តប្រាសាទស្រះកណាក់ចាស់ផងដែរវេនបន្ទទី9ត្រូវបានបញ្ចប់ក្រមបរិយាកាសល្អនិងស្ងប់ស្ងាត់បំផុតសូមអនុមោទនាបុណ្យនិងសូមមានសុខភាពល្អគ្រប់ភារកិច្ចពុទ្ធពរ៤ប្រការគឺអាយុវណ្ណៈសុខៈនិងពលៈកើតមានដល់ម្ចាស់វេនទី9កំបីគ្លៀងឃ្លាតឡើយសូមអព្ភៈគុណនិងសូមអគុណ